ក្រុមតំណាងរាស្ត្រអាមេរិកកាំងនឹងបើកសវនាការនៅព្រឹកថ្ងៃប្រហ័សទី17ខែឧសភានេះគឺម៉ោងនៅរាជធានីWashington ដែលត្រូវនឹងម៉ោងយប់នៅឯស្រុកខ្មែរដើម្បីបកស្រាយសេចក្តីព្រាងច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យកម្ពុជាឆ្នាំ2018លេខ HR 5754សវនាការលើសេចក្តីព្រាងច្បាប់នេះនឹងមានការចូលរួមដោយតំណាងមកពីគណៈបកនយោបាយធំៗចំនួន2នៅអាមេរិកបាទនៅក្នុងអាគាររដ្ឋសភាជាតិសហរដ្ឋអាមេរិកផ្ទាល់តែម្ដងគឺនៅក្នុងរដ្ឋធានី Washington នេះសេចក្តីព្រាងច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យកម្ពុជាលេខ HR 5754នេះគឺជាការច្របាច់បញ្ចូលគ្នារវាងសេចក្តីព្រាងច្បាប់របស់តំណាងរាស្ត្រលោក Alan Lowenthal និងសេចក្តីព្រាងច្បាប់របស់លោក Ted Yoho តាមរយៈការធ្វើវិសោធនកម្មរបស់រដ្ឋសភារបស់សហព័ន្ធអាមេរិកកាលពីថ្ងៃទី14ខែឧសភាកន្លងទៅនេះដែលមានគោលដៅចំនួន3គឺទី1ស្វែងរកការបង្កក់ទ្រព្យសម្បត្តិរដ្ឋបិតការរឹតចល័តសាច់ប្រាក់នៅក្នុងស្ថាប័នហិរញ្ញវត្ថុនៅសហរដ្ឋអាមេរិកនិងបិទទេសាការលើមន្ត្រីរបបលោកហ៊ុនសែនដូចជាយោធាជាន់ខ្ពស់កងកម្លាំងសន្តិសុខនិងមន្ត្រីសំខាន់ៗដែលបានចូលដៃចូលជើងក្នុងការបំផ្លាញដំណើរប្រជាធិបតេយ្យនៅកម្ពុជាជំនាញលទ្ធផលនៃសវនាការនេះអាស៊ីសេរីនឹងមានសេចក្តីរាយការណ៍លម្អិតផ្សាយផ្ទាល់ផ្សាយបន្ថែមនៅឯព្រឹកថ្ងៃស្អែកនេះគឺមកនៅឯប្រទេសកម្ពុជានៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីរបស់យើងបាទលោកអ្នកនាងជាទីមេត្រីតកតងជាមួយនឹងតំណាងរាស្ត្រសហរដ្ឋអាមេរិកនេះដែរមានតំណាងរាស្ត្រម្នាក់ទៀតរបស់សហរដ្ឋអាមេរិកមកពីខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ Massachusetts គឺអ្នកស្រី Nikki Songes កាលពីថ្ងៃពុធទី16ខែឧសភាម្សិលមិញនេះគូបញ្ជាក់ថាការបោះឆ្នោតនៅកម្ពុជាត្រូវតែមានវត្តមានគណៈបកប្រឆាំងជាដាច់ខាតឲ្យចូលរួមនៅក្នុងការបោះឆ្នោតនោះអ្នកស្រីតំណាងរាស្ត្ររូបនេះក៏បានបន្តទៀតថាសហរដ្ឋអាមេរិកនឹងខ្លំមើលអំពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាយ៉ាងយកចិត្តទុកដាក់និងប្រុងប្រយ័ត្នជាទីបំផុតដើម្បីធ្វើយ៉ាងណាបើកឱកាសឲ្យប្រជាពលរដ្ឋខ្មែរមានជម្រើសនៅអ្វីដែលពួកគាត់ចង់បានអាស៊ីសេរីនៅមិនទាន់អាចសុំប្រតិកម្មពីអ្នកនាំពាក្យរបស់លោកហ៊ុនសែនបាននៅឡើយទេពាក់ព័ន្ធទៅនឹងការលើកឡើងរបស់តំណាងរាស្ត្រអាមេរិកកាំងរូបនេះក៏ប៉ុន្តែទោះជាយ៉ាងនេះក៏ដោយអ្នកស្រី Nikki Songes បានមានប្រសាសន៍ថាប្រសិនបើការបោះឆ្នោតនាខែកក្កដាខាងមុខប្រព្រឹត្តទៅដោយគ្មានវត្តមានគណៈបក្សសង្គ្រោះជាតិនោះទេនោះការបោះឆ្នោតដែលលោកហ៊ុនសែនខិតខំនិមិត្តជារូបរាងឡើងនោះក៏នឹងគ្មានន័យខ្លឹមសារអ្វីនោះដែរបានអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡាំម៉ុងហៃឯណោះបានប្រាប់អាស៊ីសេរីតាមរយៈទូរស័ព្ទថាលោកគ្រប់គ្រងចំពោះការប្រួយបារម្ភរបស់តំណាងរាស្ត្រអាមេរិករូបនេះលោកបន្តទៀតថាការបោះឆ្នោតជាតិនៅពេលខាងមុខនេះធ្វើឡើងដើម្បីគ្រាន់តែជាការបង្ក្រប់កិច្ចប៉ុណ្ណោះឯងបលននាងជាទីមេត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់តកោជបបានរៀបចំការិយាល័យបោះឆ្នោតផ្លូវការមានជាង 22,000 ការិយាល័យនៅទូទាំង25ខេត្តក្រុងសម្រាប់ការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខមកទល់ថ្ងៃទី17ខែឧសភានេះមានគណៈបកចំនួន8ហើយដែលកោជបបានទទួលស្គាល់ជាផ្លូវការក្នុងចំណោមគណៈបកចំនួន20ដែលបានចុះបញ្ជីនៅកោជបដើម្បីចូលរួមការបោះឆ្នោតលទ្ធផលផ្លូវការនៃការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017សម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ឆ្នាំ2018នេះគឺប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតមានចំនួនជាង8,300,000ក្រៅពីនេះទៀតនៅក្នុងសន្និសីទសារព័ត៌មាននៅទីស្នាក់ការកោជបនាព្រឹកថ្ងៃទី17ខែឧសភាលោកទេពនីថាអគ្គលេខានៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឲ្យដឹងថាកោជបបានដាក់លិខិតស្នើទៅក្រសួងមហាផ្ទៃដើម្បីឲ្យចាត់វិធានការចំពោះបុគ្គលណាដែលញុះញង់ប្រជាពលរដ្ឋមិនឲ្យទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6នៃខែកក្កដានេះការប្រមានរបស់មន្ត្រីជាន់ខ្ពស់កោជបនេះគឺនៅស្របពេលដែលគណៈបកប្រឆាំងដែលត្រូវបានរបបលោកហ៊ុនសែនរំលាយចោលបានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរឲ្យធ្វើពហិការគាំទ្របោះឆ្នោតនៅថ្ងៃទី29ខែកក្កដានោះគណៈបកប្រឆាំងក៏បានអំពាវនាវឲ្យសហគមន៍អន្តរជាតិគាំទ្រទូស្គាល់លទ្ធផលបោះឆ្នោតនៅកម្ពុជាដែរដោយចាត់ទុកការបោះឆ្នោតនេះថាជាការបោះឆ្នោតคล้ายๆមិនត្រឹមត្រូវនិងមិនស្របច្បាប់បាទលោកអ្នកនាងជាទីមេត្រីជុំវិញការបោះឆ្នោតនេះដែរអង្គការ Netflix និង Confrel ដែលជាបណ្ដុំនៃអង្គការសង្គមស៊ីវិលធ្វើការតាក់ទងការងារបោះឆ្នោតឲ្យដឹងថាខ្លួននៅតែចូលរួមសង្កេតការបោះឆ្នោតក៏ប៉ុន្តែបដូរពីការសង្កេតការនៅតាមការិយាល័យបោះឆ្នោតមកជាការសង្កេតការបោះឆ្នោតនេះនៅក្រៅការិយាល័យវិញម្ដង
ประเทศองค์การในฟิลิปปินส์คนเทมีบัญชีธนาคารคลอมเมกาบัชนาทในใครกระจายบัชนาทนี้คือกรมองค์การสังคมสิวระบาดโลกเหมือนบ้านพญาชมวนเนี่ยสังเกตการตะโกโจบอนุตีโลกบัญชีธรรมมุลละแฮดได้พัดโดมกสังเกตการในใครกระจายบัชนาทนี้คือโดยซาแต่องค์การสังคมสิวระโยธาคาบัชนาทอันนั้นนี้หนึ่งขมิ้นปัญหานามวยในขนมการกระจายบัชนาทนุตีไฮมุลละแฮดมวยติดคือมกปีเนี่ยสังเกตการมวยจำนวนบานเลียฉบอาหารสระเรียงคณีในได้มันเตรียมจวนคู่ในองค์การคอมเฟลกรสว่างไออาซิสไรดังถ้าองค์การคอมเฟลก็เหมือนตอนดั่งเนี่ยก็เหมือนบ้านดั่งเนี่ยอังเกตหรือก็สังเกตการในโครงการยาไล่บัชนาทนุได้ก็ปั้นใต้ลูกทางองค์การระบบลูกบ้านโรคปวดสมาจัดดำใบช่วยสังเกตการในตามมูลฐานแต่ตอนตั้งการกลุ่มเรียมกับไฮปวดการบังคับบังคับหนึ่งการติ้งสัญลักษณ์ชนาทเจ็ดดาวลูกบัญชีทำบุญละเฮดองการคอนเฟรนซ์เหมือนดันเนี่ยสังเกตการในตามการยาไล่บัชนาทนี้กับโปรตีนระบบโลคอนไซน์บานห้ามบากรีแลนด์เอาไว้บังคับในบรรทุกสถานการดำใบคล่อมมือการบัชนาทต่อเตี้ยการประกาศเหมือนโจสังเกตการบัชนาทเจ็ดเพลย์การนี้รองการนี่ยืดจบอ้อปีคางเหมือนไตรเนี่ยนอมเปียระบบคณะกรรมการจีดจอมการบัชนาทโกโจบอหนึ่งปีคางเหมือนไตรนอมเปียคางคณะปะปิจิณการปิจิเนี่ยนอมเปียโกโจบอลุกดมสวรรณร่มนี่ยืดจบอ้อตามซาหรือปปอนเตเลกรามระบบกวาดทาองการคอมเฟรลหนึ่งองการในฝั่งนี้คือครั้นตาจีองการโต้ตายมวยปนเนาะโดยฉะนั้นอาวุธแต่มีระบบองการแต่งปีนี้ก็เหมือนถ้วยได้ให้ก็เหมือนถ้วยปะป้อนดอลดำนาการบัชนาทเชื่อตั้งดำนางริหานาตีประมุ่ยนี้เลยจำนายแอนนอมปีคณะปะปิจิณการปิจิเวงคือลูกสาวไอซานก็สะเซนเลยประปอนเทเลกราฟโดยคณิธาโลอัดควอลจำพวกการประกาศเหมือนโจรวมระบบองการสังคมสิบเวลแต่งนี้นุเต้รัวลุกอาอังทะลุกรุบสุดสำหรับตัวครูระบบองการแต่งนี้การบัชนาทเจียนอนาตีประมุ่ยขังมกคือเจียนเลือกตีมวยให้ได้สังคมสิวิลทุกการแต่ต้องในการบัชนาทเหมือนโจรวมสังเกตการในโครงการยาไล่บัชนาทสำหรับเป็นได้คะแนนปั่นในโยบายเดี๋ยวจะบัญชีรวยให้ในครั้งนู้นเมียนอย่างหายนะพรำให้คะแนนปั่นสังครัวเจียนได้นุ่มประกาศทุกเปียกอีกาเหมือนโจรวมการบัชนาทนุ่มเตยจำนายไอซาคมอันตรายเจียนรวมเมียนสหพิบอรอบนังสารอัมริดกอบานประเมียนรวยหายได้ทานหนึ่งมันติดตุ้สกากบัชนาจิตขังมกนุเตขนองสถานอภิบขมิ้นดำนอสไรนโยบายแบบนี้บาลลอนเนียงจิตเตมิตรัยลอนเนียงกำปองแต่เทศนาตุรตัวฮาซิสไรฟ์สายตัวเชนปิรัตนีวอชิงตันลูกจอมประเสริฐรัฐมนตรีกระทรวงอุตสาหกรรมหนึ่งสรรพกรรมอาอังทารบอบกรงพนมเปญหนึ่งเจนวิทยานการขนมเป้ฉับฉับนี้จมพัวอาชีพกรรมร้ายได้ปราศาสตร์เลี้ยงมีบาเหมือนตรำเต้ได้ทัวร์อ้อยปลอดขาดกระเจาะหนึ่งเหมือนดุลกิริปลหนึ่งสลับเชี่ยบรรทออบรรทออบเชี่ยชันเนี่ยลูกจอมประเสริฐทลายในทั้งไอติดับปรำปีใครอุสเพียนิธาบรรทออบปีเหมือนเตยจุ่มเนียงบานทัวร์กาสราวเชียวตึกตามประปอดตามประปอนประเตบานโรคเคยสารเทียดได้ปลเมียนโดยเชี่ยโครมหนึ่งสานิดได้ปราดับใบเลียงได้หนึ่งเมียเรียงสมโตเลียงรายเมียลูกจอมประเสริฐบรรทามธาบรรทออบปีสราวเชียวเคยสารเทียดสานิดนี่ให้ทางกระทรวงบานทัวร์กาใช้เชี่ยอาชีพกรรมรายจุดชรานระหดดอลแคดเหมือนดุลกิรีบานประเทศเคยทางการไล่อาชีพกรรมรายแต่งนุ๊กเหมือนบ้านตกดะหนังกาปีสารเทียดจานิดนี้ไอ้บ้านตรำตรื้อได้อ้ายเอาตึกเพียงนอมโฮยกสารเทียดปลมวยประเภทนี้ทะเลโจตะครองตึกได้นอมไอ้ประชิดประวัติในไอ้ขาดกระเจ้หนึ่งเหมือนโดนกระดิ่งจุดช้านปลหนึ่งสลับลูกจอมประเสริฐไอ้ดังทานลูกบ้านจัดไอ้มันตรายจุ่มเนียนทัวร์กาตามด้านสารเทียดปลนี่เชื่อมต่อตะเตี้ยตามสายตึกได้โฮเจนปีขาดเหมือนโดนกระดิ่งจะโจตะครองตึกเลมิกวงได้ซาแต่ลูกซองสายทาสารเทียดปลนี้ไอ้โฮตะด้านตีนุกระทรวงสภาปีบาบัญชีทาสารเทียนปลนี้บานบรรดาลไอ้มนุษย์สลับดับบุญเนี่ยกับบรรดาปรวัตในงานยาท้ออาอังทำมนุษย์ดาวเตอร์ดับพรำใบเนี่ยไอ้น้องได้บานบัดบ้องชีวิตบาลลอนในเนียนจิตติมตรัยเงี่ยมาปอดมีนแต่ตองจิมวยหนึ่งสกามจุนไดทลีไปมาดองสกามจุนไดทลีดับบอลบังเกาะเตรียมตีไอ้มนตรัยปุ่นตเนียเกียร์ไปซ้ออ่ะในญาติไอ้สกามจุนไดทลีดับบอลบังเกาะเนี่ยใส่เทปวันนี้บานเจ้งมกเชียบาลจุ่มงือในไอ้มนตีแปดในขังกลายปุ่นตเนียเกียร์การสนับสนุนคือโดยซาแต่ในสไลด์เตปันนี้มีนจุ่มงือฉลมหม้อบานเรื่องหลังเว้งนั่งกับปงมีนสับพิบทุนทงอสมัยเชิญลงในนิ้งแต่สนับสิกไดรีกาหรือบอลลูกใส่บันดับจุ่มในเรื่องนี้ด้วยต่อเติมเนี่ยบังเกาะนั่งกรมกุศลเตปันนี้บารมอมปีปัญหาสุขภาพระบอบเนสไซตีวันนี้ได้กำปองทะเลดอนดาบลอยซาแต่ปริยากะมันอ่อนในขนมปูนตินีกี้นั่งปัญหาสิ่งเพียงเทียดในขนมรองเปลเนสไซกำปองแต่จวบคมหนุกดอม
nang sa kam chun bang kọ nẹ sấy bầu sọ phì ban đã đằng thà chụp ngư chở mỏ đại thọp cá miên chỉ du chín nam bằng hai nú ban cá lang xa chỉ thay mà đòn tiệt bọn đà lo nẹ sấy tiệt bản ní miên cá chư chập kinh mình lũ chỉ đàm ແລະໃບໃດປູມາຢູ່ຕັ້ງນັ້ນຖ້າກອດຊື່ປັນຫາຈມອກກອດນັ້ນເວຈັບດາມເລືອລາງໄວມີກອກຕູ້ໃນក្នុងຈມອກໃດກອດຖ້ອບແປກັບມາຕາໃຫ້ລະວິເທີຕົກຄັ້ງໃດສາປາຍາການໃນក្នុងບຸນດີກີນັ້ນວີອັບປູພ້ອງທີ 1 ກໍເກງອັດມານຍາມອັດມານໃຫ້ເຖີຍກໍສອກກະລົງທີ່ຕົງນະໄສບົ້ສອພີບັນຕໍຖາຄະນະມັນຕອນມີການປ້ອມປຽງຢ່າງນາປີຄາງປູນຕະນີກີນຸສະຫະກົມບັງກອກນັງກົມກູສານະໄສເຕວານີກົງຕູ້ຖວາຍດອອງແປມຫາກສັດປະຣິຈຕຽນອັນຕະຣາກົມក្នុងເລື່ອງນີ້ນັງສົມອ້າຍຄູເປດຂອງອົງການລີກາໂດໂຈລຕະຊ່ວຍພຽບາຈຸມືນະໄສເຕວານີໃນក្នុងປູນຕະນີກີອ້າຍບານຍຶກຍອບບອງໄສຂອງນະໄສເຕວານີຄືລູກໄສຮູດຈານສະ
ម្ដងរួចមកហើយប្រមាណជា10ឆ្នាំមុនរហូតមានការវះកាត់ច្រមុះនោះក៏ប៉ុន្តែអំឡុងពេលទីវណ្ណីជាប់ឃុំលើកចុងក្រោយនេះបានកើតឡើងវិញគួរឲ្យព្រួយបារម្ភវណ្ណីពីមុនធ្លាប់មានបញ្ហាជំងឺនឹងធ្ងន់ធ្ងរលក្ខណៈជំងឺហ្នឹងវាអាចទីរៀលដល់ស្គាល់អាលួយតបៅខ្ទុះដល់ស្គាល់ហើយក្នុងមុនហ្នឹងអាចកាលពីជាង10ឆ្នាំមុនវណ្ណីមិនទាន់រៀបការហ្នឹងអាចវះកាត់ហ្នឹងវះកាត់ម្ដងជាជាងណាតែមកលើដល់ជាង10ឆ្នាំនេះជំងឺនឹងអាចរើឡើងវិញបើសិនជាមិនអាចលេបថ្នាំនឹងជាពួកខ្ញុំបងប្អូននៅក្រុមគ្រួសារទាំងអស់ចង់ស្នើសុំឲ្យយកមកជាបានខាងក្រៅឬយកជាទៅក្រៅប្រទេសដែរតែមិនដឹងពីការនឹងអាចស្នើសុំបានអត់ទេណាតែពួកខ្ញុំនឹងព្យាយាមលោកស្រីហួតចានសុវណ្ណបន្តថាជំងឺនេះក៏ធ្លាប់មានការព្យាបាលដោយគ្រូពេទ្យនៅក្នុងពន្ធនាគារដែរតែมันបានធូរស្រាលឡើយហើយនៅប្រមាណខែមុននេះក្រុមគ្រួសារគាត់និងគ្រូពេទ្យរបស់អង្គការលីកាដូបានស្នើសុំខាងពន្ធនាគារយកប្អូនមកព្យាបាលនៅមន្ទីរពេទ្យខាងក្រៅរហូតមកដល់ព្រឹកថ្ងៃប្រហ័សទី10ខែឧសភាកន្លងទៅនេះអ្នកស្រីទេពនីត្រូវបានគេបញ្ជូនមកមន្ទីរពេទ្យរុស្ស៊ីប៉ុន្តែមកបានតែក្នុងរយៈពេលខ្លីប៉ុណ្ណោះសូម្បីតែបងប្អូននិងកូនលោកស្រីទេពនីដែលបានដឹងដំណឹងនេះក៏បានទៅមន្ទីរពេទ្យភ្លាមៗដើម្បីចង់ជួបសួរសុខទុក្ខនិងចង់ដឹងអំពីស្ថានភាពជំងឺគាត់ក៏ប៉ុន្តែมันអាចជួបបានឡើយដោយត្រូវខាងពន្ធនាគារប្រញាប់ប្រញាល់ដឹកចេញទៅវិញភ្លាមៗដោយក្រុមគ្រួសារมันបានជួបมันបានទទួលលទ្ធផលនៃការពិនិត្យនោះថាយ៉ាងណានៅឡើយរហូតមកទល់នឹងពេលនេះអ្នកស្រីបៅសោភាថាបញ្ហាជំងឺច្រមុះទេវនីជាជំងឺធ្ងន់ធ្ងរដែលចាំបាច់ត្រូវការថ្នាំល្អល្អនិងគ្រូពេទ្យជំនាញខាងរោគច្រមុះនៅមន្ទីរពេទ្យទំនើបទំនើបខាងក្រៅពន្ធនាគារឬនៅក្រៅប្រទេសព្យាបាលជាបន្ទាន់ជំងឺរបស់គាត់ត្រូវការថ្នាំដែលល្អល្អហើយខ្លាំងហើយនៅក្នុងពន្ធនាគារអត់មានថ្នាំដែលល្អត្រូវបញ្ហាផ្សះចំពោះគាត់ដែលគេហៅថាអាលែកទីចំពោះខ្លាំងហ្នឹងអត់មានទេខ្ញុំមានអាអញ្ចឹងអញ្ចឹងអ្វីដែលខ្ញុំមកទុកចិត្តគឺពេទ្យនៅក្នុងពន្ធនាគារហ្នឹងមិនមែនមកទុកចិត្តសមត្ថភាពរបស់ពេទ្យនៅក្នុងហ្នឹងទេអ្វីដែលខ្ញុំមកទុកចិត្តគឺថ្នាំហើយនឹងឧបករណ៍ដែលព្យាបាលហ្នឹងគឺគាត់អត់អាចព្យាបាលជំងឺរបស់អ្នកស្រីទេវនីបានទេដោយសារយើងមើលឃើញជាក់ស្ដែងហ្នឹងតែម្ដងព្រោះពេលខ្លះអ្នកជំងឺដល់ពេលគាត់ឈឺខ្លាំងអ្នកទោះតែគាត់ឈឺខ្លាំងគឺគេទុកឲ្យគាត់ឈឺរហូតពេលខ្លះចុកបង្កាច់រហូតដល់ស្លាប់ក៏មានដែរអញ្ចឹងអ្វីដែលខ្ញុំបារម្ភជាងគេគឺបញ្ហាហ្នឹងព្រោះអីចំពោះគាត់ឡើងកោកទុកខ្លាំងអញ្ចឹងបើសិនជាទុកកាន់តែខ្លាំងអត់ព្យាបាលទេវាអាចនឹងមានផលប៉ះពាល់ច្រើនជាងហ្នឹងវាជំងឺខ្លាំងមែនទែនសម្រាប់អ្នកស្រីទេវនីចា៎អាស៊ីសេរីនៅពុំទាន់អាចតាក់ទងមន្ត្រីពន្ធនាគារប្រៃសណដើម្បីបញ្ជាក់អំពីរឿងនេះបានទេនៅថ្ងៃទី17ខែឧសភាតាក់ទងនឹងបញ្ហានេះដែរប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតនៃអង្គការលីកាដូលោកអំសំអាតកាលពីថ្ងៃទី16ឧសភាឲ្យដឹងថាអ្នកស្រីទេវនីពិតជាមានជំងឺច្រមុះធ្ងន់ធ្ងរហើយក៏ឡងមកគ្រូពេទ្យអង្គការលីកាដូធ្លាប់បានពិគ្រោះជាមួយអគ្គនាយកពន្ធនាគារនិងជាមួយគ្រូពេទ្យប្រចាំពន្ធនាគារដោយស្នើសុំឲ្យទេវនីចេញទៅព្យាបាលជំងឺនៅខាងក្រៅពន្ធនាគារលោកថាខាងពន្ធនាគារបានទទួលសំណើនេះដោយយកអ្នកស្រីទេវនីទៅពិនិត្យនៅមន្ទីរពេទ្យរុស្ស៊ីកាលពីសប្តាហ៍មុនប៉ុន្តែបានរយៈពេលខ្លីពេកលោកអំសំអាតបន្តថានៅសប្តាហ៍ក្រោយនេះគ្រូពេទ្យអង្គការលីកាដូ
នឹងចុះទៅពិនិត្យស្ថានភាពសុខភាពអ្នកទោសនៅក្នុងពន្ធនាគារព្រៃសរពេលនោះនឹងអាចដឹងអំពីការវិវត្តនៃស្ថានភាពជំងឺរបស់ទេវនីបន្ថែមទៀតទោះយ៉ាងណាលោកអំសំអាតគ្រប់គ្រងចំពោះការស្នើសុំរបស់ក្រុមគ្រួសារអ្នកជាប់ឃុំដែលកំពុងតែមានជំងឺធ្ងន់ធ្ងរបានចេញទៅព្យាបាលជំងឺនៅខាងក្រៅពន្ធនាគារព្រោះសំណើនេះស្របតាមច្បាប់និងសិទ្ធិរបស់ពួកគាត់ស្រីទេពនីត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនកាលពីខែសីហាឆ្នាំ2016ខណៈដែលអ្នកស្រីធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅទាមទារឲ្យដោះលែងមន្ត្រីអាត64រូបនិងមន្ត្រីគយជបមួយរូបនិងជំរុញឲ្យរបបលោកហ៊ុនសែនវេចមុខរកអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីគិតមកត្រឹមខែឧសភាឆ្នាំ2018នេះអ្នកស្រីទេពនីបានជាប់ពន្ធនាគារអស់រយៈពេលប្រមាណ1ឆ្នាំ9ខែហើយកាលពីដើមខែកុម្ភៈកន្លងទៅតុលាការកំពូលបានសម្រេចតម្កល់សាលក្រមតុលាការក្រុងភ្នំពេញទុកជាបានការដដាលចំពោះការផ្ដន់ទោសអ្នកស្រីទេវនីឲ្យជាប់ពន្ធនាគារ2ឆ្នាំកន្លះពាក់ព័ន្ធនឹងសំណុំរឿងហឹង្សាលើសន្តិសុខសាលាខណ្ឌដូនពេញក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2013កន្លងទៅនោះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washingtonបលននាងជាទីមេត្រីជុំវិញព័ត៌មានអំពីរោងចក្រកាត់ដេរវិញម្ដងសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់ស្នើសុំរបបលោកហ៊ុនសែនពិចារណានៅក្នុងការកំណត់ការទូទាត់ប្រាក់បំណាច់ប្រាក់អតីតភាពការងារដែលត្រូវបើកជូនកម្មករជាដំណាក់កាលជាដំណាក់កាលវិញដើម្បីកុំឲ្យជាបន្ទុកធ្ងន់ផ្នែកហិរញ្ញវត្ថុដល់ភាគីថៅកែរោងចក្រសេចក្តីថ្លែងការណ៍ចុះផ្សាយនៅថ្ងៃប្រហោះនេះសមាគមរោងចក្រកាត់ដេរកម្ពុជាអះអាងថារបបលោកហ៊ុនសែនគ្រងធ្វើវិសោធនកម្មមាត្រា89នៃច្បាប់ស្តីពីការងារគឺដើម្បីឲ្យត្រូវកែរោងចក្រនឹងទូទាត់ប្រាក់អតីតភាពការងារជូនកម្មករឲ្យធ្វើឲ្យការទូទាត់ប្រាក់អតីតភាពនាពេលអនាគតជាទៀងទាត់បាទដើម្បីជ្រាបព័ត៌មាននេះច្បាស់បន្ថែមទៀតយើងនឹងភ្ជាប់ខ្សែប្រព័ន្ធ Skype ជាមួយនឹងលោកអាត់ធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្ពុជាកាត់ដេរហៅកាត់ថាស៊ីកាឌូស្ដីអំពីគោលជំហររបស់សហជីពជំនួយសំណើរបស់សមាគមរោងចក្រកាត់ដេរកម្ពុជានេះបាទជំរាបសួរលោកអាត់ធុនបាទបាទជំរាបសួរបាទបាទអរគុណលោកអាត់ធុនណាស់ដោយសារពេលវេលាយប់ទៅហើយហើយនៅតែអាចឆ្លៀតចូលនៅក្នុងកម្មវិធីរបស់យើងឲ្យយើងបានសម្ភាសបានតកតងជាមួយនឹងសំណើរបស់ខាងតកែរោងចក្របាទជីម៉ាក់មែនតើទៅគឺជាសមាគមតំណាងឲ្យថៅកែបាទថៅកែកំពុងតែត្អូញត្អែថាបើសិនជារដ្ឋាភិបាលកែប្រែច្បាប់តកតងរឿងការងារនេះមាត្រា89នេះនឹងជាការដាក់បន្ទុកមួយដល់តកែរោងចក្រណាស់ការដាក់បន្ទុកហ្នឹងពួកគាត់អះអាងថាពីរឿងបើកប្រាក់អតីតភាពជូនកម្មករហ្នឹងគឺបើសិនជាឲ្យបើកភ្លាមភ្លាមហ្នឹងគឺជាបន្ទុកធ្ងន់ហើយសុំឲ្យបើកជារបៀបដូចបង់រំលោះអញ្ចឹងណាគឺថាបដាក់បន្តិចតើចំពោះរឿងនេះលោកអាត់ធុនយល់ថាយ៉ាងដូចម្ដេចដែរបើសិនជាគ្រាន់តែបើកឲ្យគ្រាន់តែបើកបដាក់តាមដំណាក់កាលឬក៏បើកច្រើនឲ្យតែបើកឲ្យចំណេញដល់សហជីពហើយបើមានអីលំបាកហេតុអីបានជាបន្ទុកបាទឥឡូវសូមឲ្យលោកអាត់ធុនដែលជាខាងតំណាងសហជីពបកស្រាយបន្តិចមើលបាទបាទសូមអរគុណច្រើនចំពោះករណីដែលសមាគមរោងចក្រកាត់ដេរបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី17ហ្នឹងខែ5ហ្នឹងគឺមានការបារម្ភដែលយើងពិនិត្យមើលថាបើសិនជាមានការទូទាត់ប្រាក់បំណាច់បណ្ដឹងចេញតាមមាត្រា89ហើយដោយមានការធ្វើវិសោធនកម្មរដ្ឋាភិបាលនោះគឺនយោជកបារម្ភខ្លាចចំនួនទឹកប្រាក់ដែលត្រូវបង់ឲ្យកម្មករជាចំនួនច្រើនមួយដោយខ្លួនបានបង្ហាញថាហើយប្រមាណឆ្នាំនេះនយោជកបានបង្កើនប្រាក់ឈ្នួលហើយក៏បង់បោសសរនឹងក៏មានការចំណាយផ្សេងច្រើនអញ្ចឹងអត់ចង់ឲ្យមានការបង់ទូទាត់ឲ្យកម្មករកំហុកតែម្ដងទេប៉ុន្តែយើងក៏មិនឃើញថាមិនមានការមិនចង់ដែរបើនិយាយថាចង់ដែរប៉ុន្តែគេថាចង់ជាដំណាក់កាលហើយចំណុចនេះខ្ញុំសូមបញ្ជាក់ថាកន្លងមកគឺអតីតភាពការងារនិងប្រាក់បណ្ដឹងចេញនេះឲ្យដែលជាផលវិបាករបស់កម្មករនយោជិតដែលធ្វើឡើងដោយនយោជកដូចជាករណីរោងចក្ររត់ចោលករណីរោងចក្របិទទ្វារករណីដែលហកែនឹងគាត់ប្រើវិធីសាស្ត្រផ្សេងផ្សេងបណ្ដេញកម្មករចេញឬក៏គាត់ទុកឲ្យកម្មករឈប់ដោយខ្លួនឯងគាត់មិនបានបង់ឬក៏ទូទាត់
លួយអតីតភាពការងារឲ្យបានត្រឹមត្រូវទេតែទុកឲ្យកម្មករនឹងវេទនាតវ៉ាទាមទារទៅបានបន្តិចទៅតវ៉ាទាមទារបានបន្តិចទៅហើយរហូតដល់ថ្មីថ្មីនេះគឺប្រហែលជាមានការឈឺក្បាលដល់ខាងរដ្ឋាភិបាលខ្លាំងរហូតដល់ខាងរដ្ឋាភិបាលនឹងបានមើលឃើញឧបសគ្គនឹងច្រើនរហូតដល់បញ្ចេញនៅប្រាក់បរិវត្តនឹងជាង4លានដុល្លារដើម្បីដោះស្រាយបញ្ហាឲ្យកម្មករ9រោងចក្រដែលមកដល់ពេលនេះប្រហែលជាបានចិត្តពាក់កដាលហើយនេះប្រហែលជាវាផលវិបាកហើយយើងខ្ញុំក៏ធ្លាប់បានស្នើទៅខាងនយោជកដែរហើយក៏ដូចជាខាងរដ្ឋាភិបាលដែរថាបញ្ហាទាំងនេះវាកើតឡើងដោយសារតែកម្មករនយោជិតហ្នឹងម្នាក់ម្នាក់ធ្វើការអ្នកខ្លះ10 15ឆ្នាំទៅ20ឆ្នាំជាដើមហើយអ្នកខ្លះដែលធ្វើការបានយូរហ្នឹងហើយគាត់ត្រូវបានគេបញ្ឈប់ឬបណ្ដេញចេញហ្នឹងអត់បានអីទេហើយគាត់ហ្នឹងត្រូវបាននយោជកកេងប្រវ័ញ្ចអញ្ចឹងហើយអញ្ចឹងវិធីសាស្ត្រដែលគាត់ត្រូវតែទទួលបាននេះត្រូវតែមានវិធានការបើទុកឲ្យគាត់តវ៉ាហ្នឹងមានន័យថាមិនងាយទេព្រោះនយោជកភាគច្រើនគឺគាត់ប្រើល្បិចពោះណាចឹងហើយបានជាមានការលើកឡើងយើងក៏បានស្នើដែរថាទី1អតីតភាពការងារនឹងគួរតែបើកឲ្យកម្មករហើយទី2ចាប់ពីថ្ងៃនេះតទៅនេះគួរតែរក្សាឬក៏តម្កល់ទុកនៅប្រាក់អតីតភាពការងារកម្មករនឹងទុកក្នុងរតនាគារជាតិឬក៏ដាក់នៅក្នុងបេឡាជាតិក៏ដោយធ្វើម៉េចដើម្បីឲ្យនៅពេលដែលតកែចង់បិទត្រង់ចាក់ចង់រត់ចង់ខ្សែធននេះគឺយើងមិនខ្វល់រដ្ឋាភិបាលក៏អត់ខ្វល់ថាជីវក៏អត់ខ្វល់កម្មករក៏អត់ខ្វល់តែឯងទៅទៅលុយអតីតភាពការងារយើងអាចបើកបាននេះគឺជាវិធានការមួយដែលវាកើតឡើងដោយសារតែអាចនិយាយថាការខកល្វែងឬក៏អាចចំណុចអំពើទុច្ចរិតរបស់នយោជកមួយចំនួនដែលគាត់គិតទៅវាធ្វើឲ្យមានអាផលវិបាកនឹងកើតឡើងខ្លះសម្រាប់នយោជកលោកថនខ្ញុំចង់ជម្រាបសួរលោកមួយទៀតតកតងជាមួយនឹងលោកមានប្រសាសន៍ថាបញ្ហាអតីតភាពការងាររបស់កម្មករនឹងច្រើនតែជាមិនមែនជាបន្ទុករបស់ថកែទេមែនតើទៅជាការបន្ទុករបស់កម្មករដែលជារងជនរងគ្រោះទៅវិញទេនៅពេលដែលថកែបញ្ឈប់ទៅគឺបាត់ប្រាក់អតីតភាពអ្នកខ្លះធ្វើការ10ដល់15ឆ្នាំដោយលោកមានប្រសាសន៍មិញគោលការណ៍នៃការផ្ដល់ប្រាក់អតីតភាពហ្នឹងវាយ៉ាងម៉េចបាត់ន័យថាផ្ដល់ឲ្យកម្មករតែក្នុងករណីគាត់សុំឈប់ខ្លួនឯងឬក៏នៅពេលដែលគេបើថកែមានលេសអីដែលអាចបញ្ឈប់បានគឺគាត់ដាច់អតីតភាពនឹងតែម្ដងឬយ៉ាងម៉េចដែរបើសុំលោកជួយបំភ្លឺកន្លែងហ្នឹងបន្តិចនោះបាទយោងតាមច្បាប់ការងារនយោជកនិងកម្មករនយោជិតអាចធ្វើកិច្ចសន្យាពីរប្រភេទទី1គឺគេហៅថាកិច្ចសន្យាដែលមានធរៈវេលាកំណត់បាទន័យថាកិច្ចសន្យាជាក់លាក់ហើយកិច្ចសន្យានេះគឺបើគ្មានអនុសញ្ញារួមណាបច្ចៈទេនយោជកត្រូវតែបើកឲ្យកម្មករនយោជិតនោះ 5% នៅប្រាក់បំណាច់នៃកិច្ចសន្យារបស់ខ្លួនតែកិច្ចសន្យានេះมันអាចធ្វើលើសពី2ឆ្នាំបានទេតែក្នុងឧទាហរណ៍ថាបើគាត់ចុះ2ឆ្នាំប៉ុន្តែគាត់បាន1ឆ្នាំបន្ទាប់មកគាត់បញ្ឈប់កម្មករនោះអញ្ចឹងនយោជកត្រូវបង់លុយ 5% ផងនៃប្រាក់ចំណូលសរុបរបស់កម្មករនឹងគិតលុយឲ្យកម្មកររយៈពេល1ឆ្នាំទៀតតែខ្លួននឹងមិនបានបញ្ឈប់គេមុនកិច្ចសន្យាចាប់ពី2ឆ្នាំឡើងទៅឬក៏គេចុះនៅក្នុងកិច្ចសន្យាមិនកំណត់នយោជកមិនអាចបញ្ឈប់កម្មករនយោជិតដោយគ្មានមូលហេតុសមរម្យបានទេហើយក្នុងករណីដែលនយោជកបញ្ឈប់កម្មករដោយគ្មានមូលហេតុសមរម្យនោះមានន័យថាបញ្ឈប់ដោយឆន្ទៈរបស់នយោជកយកច្បាប់តម្រូវឲ្យនយោជកសងនឹងការទូទាត់នឹងការខូចខាតរបស់កម្មករនយោជិតវិញនៅ5ចំណុចដែលនៅក្នុងចំណុចទី1គឺពាក់ព័ន្ធនឹងមាត្រា116គេនិយាយអំពីប្រាក់ឈ្នួលត្រូវតែបើកឲ្យកម្មករក្នុងរយៈពេល48ម៉ោងនៅថ្ងៃបញ្ឈប់នោះហើយប្រាក់បំណាច់ឆ្នាំត្រូវតែបើកឲ្យកម្មករនយោជិតនៅពេលដែលកម្មករនោះប្រើប្រាស់បំណាច់ឆ្នាំនោះមិននៅសេសសល់ហើយចំពោះប្រាក់ជំងឺចិត្តត្រូវតែបើកឲ្យកម្មករនយោជិតរយៈពេលក្នុង1ឆ្នាំ15ថ្ងៃនិងប្រាក់បណ្ដឹងចេញគឺប្រាក់បើកជូនឲ្យកម្មករហ្នឹងគឺ1ឆ្នាំ15ថ្ងៃរួមទាំងប្រាក់ជូនដំណឹងទៅតាមអតីតភាពការងារកម្មករបើសិនជាក្រោម6ខែត្រូវជូនដំណឹងឲ្យគេមួយសប្ដាហ៍គឺត្រូវគិតជាលុយហើយចាប់ពី5ឆ្នាំទៅវា2ខែហើយ10ឆ្នាំទៅ3ខែអញ្ចឹងគឺតាមចំនួនដែលបានកំណត់អញ្ចឹងគឺជាចំនួនមួយច្រើនហើយចំនួនដែលច្រើននេះហើយដែលធ្វើនយោជកហ្នឹងគេចពីការទទួលខុសត្រូវនៃការបង់ទូទាត់ឲ្យកម្មករហ្នឹងគាត់បែរជាឧទាហរណ៍ថាក្រុមហ៊ុន A មួយគាត់មានកម្មករ1000នាក់គាត់ទៅបង់ឲ្យកម្មករប្រហែលជាម្នាក់3000ទៅ5000ដុល្លារបើសិនជាកម្មករធ្វើការ10ឆ្នាំអញ្ចឹងគាត់គិតថាបើកម្មករគាត់ច្រើនប្រហែលជាអាចបង់1លាន2លានដុល្លារអញ្ចឹងគាត់អាចទៅបើកក្រុមហ៊ុននៅកន្លែងផ្សេងមួយទៀតហើយគាត់អត់មានអីវ៉ាន់ធ្វើគាត់ធ្វើទុកបុកម្នេញឲ្យកម្មករអត់មានអីធ្វើ
dù tới cái cam co to và cô tới cam dù tới quan thắng là lớn bọn bạc giờ lời bọn này cứ ok cứ vô chỗ bạc áo hay cứ vô chỗ ăn miên thì tiền chẳng cứ quan chúng cái khác quan thơ là bách cái thác quan nâng sai thôn hai quan rốt cháo đông chạ hai chẳng quan tam bất cứ chết chết tận nào tôi giờ rất đẹp quan tự bảo không hôn mấy để quan trong kích thì ca được tôi không tới nữa tại đã biết càng nhà cha nè thấy bờ sân chỉ quan từ phong ai cam mà co trầm trời hai quan tự bảo mấy ăn miên phai hai thế hay bờ sân chỉ quan từ chừng ra bình chi tam phơi từ là cá và sân dịch quạt và cá sai thốn quạt rơi chìm ra bình chi tam phơi từ là cá quạt mình ai thưa chi và cam là không nông bị sai nên dạp tiền làm cho nó mày quạt tây bán cái lỗ lại long trong số mặt lại cam co tiền trắng là vô chỗ mua chìm nốt quạt miên cầm đất tôi chở đất quạt kích bị ca được tôi không thấy quạt hạ ca chỉ mua nâng mua như có nẹp bẹp quạt này mình lo nâng thưa ơi là vô chỗ nâng quạt kích phát hay quạt chân nhanh prạ chỉ cho nó hay កម្មករនិងរដ្ឋាភិបាលប្របតែឈ្មោះញ៉ឹងអ្នកខលខូចគឺចំណេញបាទអរគុណលោកអាធុនខ្ញុំមានសំណួរតែពីរទៀតទេគឺសំណួរមួយហ្នឹងគឺតកតងជាមួយនឹងរឿងជីម៉ាក់វិញតដែលដោយលោកមានប្រសាសន៍មិញថាបើសិនជាមានច្បាប់មានទម្លាប់ត្រឹមត្រូវទៅហើយក្នុងការដែលផ្ដល់ប្រាក់ទៅឲ្យកម្មករប្រាក់អតីតភាព អ្វីដែលខាងជីម៉ាក់លើកជាកង្វល់ពីខាងម្ចាស់ក្រុមហ៊ុនឬថៅកែក្រុមហ៊ុននេះគឺមិនមែនការគេចវេះទេបើតាមមើលគឺការដែលចង់បង់អប្រអតីតភាពហ្នឹងគ្រាន់តែថាសុំឲ្យបង់តាមដំណាក់កាលតែប៉ុណ្ណឹងតើការបង់ជាតាមដំណាក់កាលហ្នឹងបើតាមខាងសហជីពថាអាចនឹងមានបញ្ហាអីដែរទេអាចវាយូរពេកទៅតកែអាចរត់ចោលឬក៏មិនអកម្មកមិនបានប្រាក់នឹងចប់ចុងចប់ដើមឬយ៉ាងម៉េចដែរទេបាទ ទីទូទៅចំពោះខ្ញុំផ្ទាល់ខ្ញុំចង់ឲ្យនយោជជួនឹងបងតែម្ដងដើម្បីឲ្យគាត់នឹងមានលទ្ធភាពនៅក្នុងការយកប្រាក់នេះទៅប្រើប្រាស់ធ្វើអីមួយប៉ុន្តែក្នុងករណីដែលបើសិនជានយោជជួនគេថាចំនួនថាវិការនឹងច្រើនពេកនយោជជួនអាចនឹងគិតឬក៏កណនានឹងឧទាហរណ៍ថាឡើយ10ឆ្នាំត្រូវបើក 2 ដងមួយខែមួយដងប្រាំខែម្ដងទៀតប្រាក់ម្ដងទៀតឧទាហរណ៍អញ្ចឹងវាហាក់ជាអាចទៅរួចក្នុងករណីដែល ដែលវាមានផែនការជាក់លាក់បែបនេះប៉ុន្តែចំពោះខ្ញុំយល់ឃើញថាបើនយោជជួរដែលក្រុមហ៊ុនគេរកស៊ីដែលមានដើមទុនឬក៏មានអាគារឬក៏មានផែនការអាជីវកម្មគេត្រឹមត្រូវខ្ញុំគិតថាមិនបញ្ហាទេបាទប៉ុន្តែបញ្ហាចំពោះក្រុមហ៊ុនឬក៏អ្នកធ្វើអាជីវកម្មដែលកញ្ចក់កាឌីតឬក៏អត់មានជាដូចថាក្រុមហ៊ុនច្បាស់លាស់អាហ្នឹងដែរតែប្រហែលទេបច្ចុប្បន្នហ្នឹង លោកអាធុនសំណួរចុងក្រោយជីម៉ាក់គេលើកឡើងថាការដំឡើងប្រាក់បៀវត្សឲ្យកម្មករនេះរួមទាំងប្រាក់ទៅបេឡាជាតិរបបសន្តិសុខសង្គមអីទាំងអស់ហ្នឹងបើប្រៀបធៀបទៅលើទីផ្សារប្រកួតប្រជែងហ្នឹងគឺជីម៉ាក់គេបាននិយាយថាគ្មានចីរភាពបាទន័យថាមើលទៅទស្សនវិស័យទៅខាងមុខទៅអត់រួច ដឹងចឹងហើយបានពួកគាត់រអ៊ូរទាំហើយឥឡូវឡើងប្រាក់ត្រឹម170ដុល្លារខាងសហជីពលោកបានលើកឡើងហើយថាប៉ុណ្ណឹងនៅតែមិនគ្រប់គ្រាន់ចុះឥឡូវបើតកែរោងចក្រលើកពីបញ្ហាអញ្ចឹងទៅហើយថាជាបន្ទុកធ្ងន់ថាតើទៅមុខទៀតហ្នឹងយ៉ាងម៉េចទៅវិញបាទបើតាមលោកគិតចំពោះខ្ញុំចង់បញ្ជាក់ថានយោជជក់មិនដែលនិយាយថាឡើងប្រាក់ខែហ្នឹងគឺល្អទេសូម្បីតែមួយកាក់ក៏ដោយគឺគាត់ត្អូនអញ្ចឹងឲ្យខ្ញុំធ
การตัวอินเตอร์บอลเนี่ยวินโยกคนไทยบ่อยยื่นมือให้พอได้ก็เลือกล้างนี่จำนวนประนักปัจจุบันการดำล้างแมนคนไทยก็จะทำเหมือนอาชีพในเยธาเวียทุกออยเมียนการประกุดไปเจนยิมเป็นปัญหาที่บ่อยยื่นเป็นนัดมือบ่อทุกใบจีเมียนการล้างนั่งจันติกแมนขนมแยะปีปีใบชนามนี่คนไทยจำนวนการล้างนั่งก็มันจันให้หรือก็ลอยนั่งก็มันอาชีพนี้การรู้นึกว่ากรรมกรนักบ้านได้เป็นนักสื่อหรือเราที่ให้บริยงเป็นนัดมือหลังปีกาบังมอบอสโซที่การทำเวลาเจ็ดระบบทันสังคมนี้ปีปัจจุบันนี้ลอยซาชนำทำไมเนื้อรัฐบาลสนาอ้อยบังหรือไทยตอมสกุลเพียพ้องคือแต่ไม่จุดบุญเพียรอยตีบริยงกึศมือโดยเฉพาะในเวียดนามยุ่ยช่วยตะบังรับผลบุญเพียรอยทำก็บังพายเจี๊ยบไม่ได้ผลบุญเพียรอยเดินสร้างกับผู้ไอ้พายเจี๊ยบสามสิบเพียรอยให้ในยุ่ยช่วยบังพายเจี๊ยบดับเพียรอยเชียงใดฉันจำนวนบังเวลาเจ็ดนี่คือมันชันเถียงฉันบริยงไอ้ยิ่งท่าการดำล้างนี่เป็นปัจจัยปะปอตัดเราจุดโน้ตหรือก็อาจจะเพียบจุดไหนอยู่บ้างอยู่ช่วงเวลาปะทอยให้ปัจจัยการดำล้างเพิ่มขึ้นทางเวียนเหมือนปะปอหดเราการประกวดไปเจนให้นักการบังบอสซอนนี่มันต้อนเรากับรัฐได้ประเทศมุ่ยจุดนู้นได้กี่ในจุ่มเป็นยังนึงได้กี่ทัวร์รองไงที่ในจุดนู้นนึงในติ้งในเราที่บ้างอากุนชันลูกอัตทนบาสมจุบเรียบเรียลูกทรัมป์ปนัสันบาสมอากุนบาสมอากุนสมจุบเรียบเรียบ
បាទលោកអ្នកនាងជាទីមេត្រីនៅឯតំបន់អរ៉ៃឯនោះវិញបាទមានការសោកសង្រេងជាខ្លាំងដោយសារពលរដ្ឋជនជាតិដើមភាគតិចចងបាទតំបន់អរ៉ៃចំនួន5នាក់បានបាត់បង់ជីវិតភ្លាមៗនៅក្នុងហេតុការណ៍គ្រោះធម្មជាតិរន្ទះបាញ់នៅរសៀលថ្ងៃទី17ខែឧសភានេះជនរងគ្រោះនៅក្នុងហេតុការណ៍រន្ទះបាញ់នោះមានចំនួន7នាក់នៅក្នុងនោះ5នាក់បានស្លាប់នៅនឹងកន្លែងម្នាក់ទៀតរងរបួសធ្ងន់កំពុងតែដឹកទៅព្យាបាលនៅឯមន្ទីរពេទ្យខេត្តកោះកុងឯម្នាក់ទៀតរងរបួសស្រាលនៅក្នុងចំណោមអ្នកស្លាប់ទាំង5នាក់នោះគឺមានប្រុស3នាក់និងស្រី2នាក់ប្រធានសហគមន៍តំបន់អរ៉ៃលោកហឹងពៅអះអាងថានេះជាហេតុការណ៍គ្រោះថ្នាក់ធម្មជាតិដ៏គួរឲ្យរន្ធត់ដែលមិនធ្លាប់កើតមាននោះឡើយសម្រាប់ពលរដ្ឋជនជាតិដើមភាគតិចចងតំបន់អរ៉ៃនោះនៅក្នុងរយៈពេលជាង10ឆ្នាំកន្លងទៅនេះលោកថាមរណភាពរបស់អ្នកទាំង5គឺជាការបាត់បង់ដ៏ធំធេងសម្រាប់ពលរដ្ឋចងតំបន់អរ៉ែងហើយលោកសំណូមពរដល់សប្បុរសជនទាំងអស់ឲ្យជួយឧបត្ថម្ភដល់ការរៀបចំពិធីបុណ្យសពរបស់ជនរងគ្រោះទាំង6អ្នកនោះផងបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា